ទស្សនីយ៍ជនជាតិទីក្រុំនៅក្នុងរយៈពេល5ឆ្នាំចុងក្រោយនេះកម្ពុជាទទួលបានវត្ថុបុរាណចំនួន258រូបពីបរទេសត្រឡប់មកវិញនេះបើតាមការបញ្ជាក់ឲ្យដឹងតាមរយៈសន្និសីទសាស្ត្រព័ត៌មានដែលរៀបចំឡើងដោយអង្គភាពណែនាំពាណិជ្ជរដ្ឋាភិបាលនៅថ្ងៃប្រហ័សទី22ខែកញ្ញាឆ្នាំ2022 ក្នុងរយៈពេល5ឆ្នាំចុងក្រោយនេះវត្ថុបុរាណចំនួន258រូបត្រូវបានប្រគល់ត្រឡប់មកកម្ពុជាវិញបន្ទាប់ពីបាត់បង់ក្នុងសម័យកាលសង្គ្រាមនេះបាទតាមការឲ្យដឹងពីលោកឡុងប៉ុណ្ណាសេរីវត្តរលិកាធិការនឹងជាអ្នកណនពាកក្រសួងវប្បធម៌វិចិត្រសិល្បៈក្នុងសនសុសាស្តាព័តមានរបស់អង្គភាពអ្នកណនពាករដ្ឋរដ្ឋាភិបាលនៅព្រឹកថ្ងៃទី22ខែកញ្ញាឆ្នាំ2022 លោកឡុងប៉ុណ្ណាសេរីវត្តបានបញ្ជាក់ថាវត្ថុបុរាណដែលត្រូវបានបញ្ជូនត្រឡប់មកកម្ពុជាវិញនោះរួមមានសហរដ្ឋអាមេរិកចំនួន33រូបជប៉ុនចំនួន71រូបហុងកុងចំនួន110រូបអង់គ្លេសចំនួន16រូបនិងប្រទេសថៃចំនួន28រូបលោកបានអះអាងថាការងារខិតខំប្រឹងប្រែងដើម្បីយកវត្ថុបុរាណរបស់កម្ពុជាដែលបាត់បង់ត្រឡប់មកមាតុប្រទេសវិញនេះគឺដឹកនាំផ្ទាល់ដោយលោកស្រីភឿងសកលណារដ្ឋមន្ត្រីក្រសួងវប្បធម៌និងវិចិត្រសិល្បៈផ្ទាល់តែម្ដង នៅពីក្រសួងវប្បធម៌រូបនេះបានបន្តទេថាការទៀមទាននូវវត្ថុបរាណរបស់កម្ពុជាត្រឡប់មកវិញប្រាស្រ័យនយុន្តការចំនួន3សំខាន់ៗរួមមានទី1ការអភិវនិយោគដោយស្ម័គ្រចិត្តចម្ពោះអ្នកដែលមានវត្ថុបរាណរបស់កម្ពុជានៅក្រៅប្រទេសធ្លាប់បានទីញទៅដោយចៃដន។ទី2តាមកិច្ចប្រំព្រៀងឬការចរចាគ្នាដើម្បីទៀមទីយកវត្ថុបរាណនេះត្រឡប់មកវិញ។ទី3ធ្វើការទៀមទីដោយតតាំងតាមផ្លូវច្បាប់។លោកឡុងប៉ុណ្ណាសេរីវ័តបានអោយដឹងបន្តថាមថាបើក្តិតចាប់ពីឆ្នាំ ពាន់ប្របូរ័យ96រហូតមកដល់ពេលបច្ចុប្បន្នកម្ពុជាទីមទយកវត្ថុបុរាណដែលបាត់បង់ត្រឡប់មកពីបរទេសវិញបានប្រមាណជា600រូបតន្ទឹមនេះខ្ញុំសូមរំលឹកបន្តិចពាក់ព័ន្ធទៅនឹងជាយុទ្ធសាស្ត្រដែរជាយុទ្ធសាស្ត្រអឺដែលយើងបដោតទៅលើការអភិរក្សថែរក្សាក្នុងនោះក៏យើងបដោតទៅលើការធ្វើការស្រាវជ្រាវផ្សព្វផ្សាយនិងទីមទមកវិញនៅវត្ថុបុរាណខ្មែរ ក្នុងនោះជាជុតសាស្ត្រមួយជាសកម្មភាពគណៈកម្មាធិការមួយដ៏ចាំបាច់ដែលដឹកនាំដោយលោកទាវមណ្ឌិតសភាចាបផ្ដាល់ហើយក្នុងរយៈពេល5ឆ្នាំនេះយើងទទួលបានវត្ថុពីក្រៅប្រទេសដោយដែលឯកឧត្តមរដ្ឋមន្ត្រីបតិភੂ ដែលលោកលើកឡើងពីដើមថាយើងបានទៀមទាវត្ថុបុរាណមកវិញមានពីសហរដ្ឋអាមេរិកមានការបកល់មកវិញមានពីប្រទេសជប៉ុនអង់គ្លេសហុងគ្រីជាដើមណាស់ហើយការទៀមទាមកវិញនេះយើងមានយន្តការច្បាស់លាស់គឺថាទី1យន្តការអំពីវានីយឬមួយអាការសម្អាតដែលសອບរើសជនឬមួយដែលអ្នកមានរបស់យើងនៅក្រៅប្រទេសហ្នឹងគាត់ ពីទៅដល់ចៃដอนឬអីដែលគាត់មិនដឹងកាលនោះហើយមានការផ្សព្វផ្សាយការស្រាវជ្រាវការអភិវឌ្ឍន៍នេះទៅគាត់ក៏បញ្ជូនមកឲ្យយើងវិញហ្នឹងតាមទស្សនវិជ្ជាមួយទស្សនវិជ្ជាទី2តាមកិច្ចប្រំព្រៀងឬការចរចាគ្នាដើម្បីเตรียมទីរូបនឹងមកវិញហើយនឹងយន្តការទី3គឺយើងធ្វើការเตรียมទីដោយអឺចៃเตรียมទីឲ្យច្បាស់អញ្ចឹងយើងត្រូវការមានការសហការហើយជាពិសេស អឺនៅរយៈពេលចុងក្រោយនេះក៏យើងមានកិច្ចព្រមព្រៀងជាមួយសហរដ្ឋអាមេរិកក្នុងយន្តការជាយុទ្ធនាការមួយក្នុងការទាមទារវត្ថុបុរាណយកមកវិញក្នុងនោះដែរក្នុង5ឆ្នាំដែលខ្ញុំបេជ្ញាជូនថាបានដល់ទៅ258រូបដែលបញ្ជូនមកកម្ពុជាវិញហ្នឹងមានពីសហរដ្ឋអាមេរិក33ពីជប៉ុន71រូបពីប្រទេសហុងគ្រី110រូបពីប្រទេសអង់គ្លេស 16រូបនឹង2ប្រទេសថៃ28រូបបានចឹងជាការខិតខំប្រឹងប្រែងឲ្យជាយុទ្ធសាស្ត្រមួយឲ្យស្របតាមគោលនយោបាយជាតិដែលយើងឈានចូលដល់ដំណាក់កាលមួយកាលមុនយើងអត់មានសន្តិភាពឥឡូវយើងមានសន្តិភាពស្ថិរភាពយើងរក្សាបាននៅសកសវត្ថិភាពផ្នែក ទេតិកភ័ណ្ឌរបស់យើងទៀតផងគឺប្រាសាទអញ្ចឹងរូបៈនៃមាខ្លះត្រូវតែយើងเตรียมเตียយកមកវិញដូចមកភ្ជាប់ព្រឹងនឹងរូបរបស់យើងឡើងវិញនឹងជាមតនភិបរបស់រាជរដ្ឋាភិបាលឱ្យនឹងការប្រឹងប្រែងក្រុមការអឺដឹកនាំរបស់រាជរដ្ឋាភិបាលឱ្យតែមានគិសួងបព្វធរជាសេនាការកម្មការដឹកនាំរបស់លោកមធាវរដ្ឋាភិបាលជួយបានធ្វើកិច្ចការនេះបានឆ្លើម